bay tới tour ban video thay thay xong chốt subscribe rút chốt xin nhà rút cân đằng sớm ok cồn Bị thương xin lý gọt hà, phim trong ôi lục rút bọt xe rai tốt xin ạ mùi. Một đồ lục ngốc mang chia sẻ thấy, nẹ đăng kết đây hẹt vây cỏ mà lè. Bao lục rút, tùm nế chui lược hạt phó một bệnh chạy. Bà, anh ấy chia tốt xin ạ rồi bọt kế, hay cả bọt xe rai bọt nhóm ní. Mình bên mình này thà, chỉ ca chát tốt thà kê khô rư kê trâu y tế. Cả bất tốt xin ạ rồi bọt kế, kê chở nẹ đăng chấp bạc trình dường. Đó là ca này dây rồi bọc nhóm ní, chỉ ca này dây tam ca dù khớn tam tù sản rồi bọc nhóm xe như thế. Đói xa ta tù sản mùi ní vì mình bởi dạo được chứ này hay khi ông ca bọc sài đọt bọn bọn ngọc ní bàn đấng chỉ rương để mình bởi dạo. Còn này dây thà mà nụ lưng ngông bàn chia sẻ thầy, đó nẹ đấng cái đấy hay đã vây cỏ mà lại. Mà nụ lưng ngông bàn chia sẻ thầy, mình này thà dương chặt tục thà sẻ thầy nâng chè, dương chặt tục thà sẻ thầy nâng ọ chà, dương chặt tục thà sẻ thầy nâng nẹ pra chà, sẻ thầy nâng cứ nẹ miền lùi trán đó na, hay đầm bay khay từ chiên nẹt miền lùi trán, về mình chạm bay to từ dương chè na, đầm bay khay từ chiên nẹt để miền lùi trán, ắt chạm bay to từ dương chè thế, nẹt miền lùi trán mà còn nô là ngông sừng ấy, sệt thay mà còn nô là ngông sừng ấy, hay bằng ôn thắng, sệt thay bậc kê là ngông kìm mệt bàn thơ sệt thay thế, nhưng kết bạn năng ắt trầm trầy thế, mà nô là ngông chỉ trán bàn phơ sệt thay, ba mình chưa bằng ôn đầm mơ sệt thay từng ôn đúng không, từ sắp đạp cốt này dây. Cô này dây ta biết ta đáy Cô này dây ắt miên ấy chìa cả tệ đâm bay Chìa cao áp rộng ta đó côn trao cho non cao phong Bọn tay mình men miên này ta sẽ thấy tặng ơ sao ta là ngôn thế Miên sẽ thấy phía chán cứ là ngôn Kê là ngôn rương ấy xem xe anh tử Hai ca miên bán ní Xông cầm ôi bóng bôn cơ thà ca miên bán Vì chỉ rương ơ cha bếch Rư chỉ rương thông đông bếch Cô cơ thà ca miên trọc sạp mát ní Vì chỉ rương thò mặt đá Đấy là nó có ai miễn bán đấy, ôi ta bà cài lụa, ôi ta chè lụa, ôi ta miễn là bỏ lụa, ôi ta bà cài bà xa mắt ở phòng là vầy mùi lụa tới cứ miễn này. Hay nè khá tiết là hốt đó chìa mà nó khô khâu phong, chìa mà nó tôi chờ đặt phong, có kì khá chứ sẽ thấy. Kì rô xì khô chọc bạp, kì rô xì lụa cường nhiễn, kì rô xì lụa chơ cờ nhũng, rô xì lụa ni lụa nô lụa đông cả tệ, lụa luôn lụa ấy chân tử. Có khá tới chìa, nè miễn lôi chân tử. Nhưng chắc bóng ổn không kết thả Cà miên nó về thông bếch, về ổ cha bếch, về sầm bàm bếch Đó là bây giờ dân kết thả cà miên ổ cha bếch, cà miên thông bếch, cà miên sầm bàm bếch Dân ổt hiên bạch nào ở khuôn khai trên nợ miên Rưu có dân khai nợ miên Rưu có dân kết thả khuôn mà ai khai trên nợ miên bàn thế Bờ sân chỉ cà miên nó vì chỉ cà ổ cha bật mê ná Nó lơ lúc nó ổt miên nợ miên thế Rưu có nó lơ lúc nó miên nợ miên tích ná Khi ông tựa xoay thả nợ miên vì tích trên nợ trò hơi Bắn tay nợ miên đó ta nào có chụp đây Cà miên vì ạ bị bạc hay vì mình mình chỉ rừng cùng rò tê Khi nông bà tê mùi dừng ta rộp nạ miên rộp mình ọ phong Khi nông khát mùi dừng rộp nạ miên rộp mình ọ phong Ta ở với ta chỉ rừng đây cùng rò Rừng cùng rò nè, rừng cùng rò cứ rừng Cà lẹ bỏng cam, cà chạy đăng, cà miên bạc nha, cà trạc đăng Nó chỉ rừng cùng rò Đang ở lơ lột năng miên tích nè Hay dừng mơ mơ bà man mơn chân nằm Bà man liên chân nằm, bà man cặp Đang miên nạ trạc đăng mùi Bà man chân nằm Hãy bảo mạn xong cung, lơ phát đấy mình nẹ trạc đăng Nóng bê tầm mùi, mình nẹ trạc đăng tầm mùi Ta mà nẹ, ní cứ chỉ rừng cầm rò Nóng chăm dương thà, nóng chỉ rừng để ọ chả Đỏ ca miên bán, mà nụ khá ọt miên ở đom cả tế Trong thơ chỉ nạ miên, lụa ta ở đom cả tế rồi bọc luôn đó, lụa bán bán đây Chân, nơ bê đầy dương dô thà Ôi ta nẹ miên đừng ở nẹ chè, nẹ miên đừng ở nẹ chè Dương, bà cót cho dô thà cũng bà bạ Đâm bay khai chỉ nạ miên bà bạ Đâm bay khai chỉ nạ miên Cứ dân trở miên ở vầy mùi lụa Dân ai lụa cầm nết, dân ai lụa cam sật bà nha Dân ai lụa cầm rộng phàn ca Dân ai lụa bà lật tập hôl Dân ai lụa xê và cam Rư dân ai chui nạ đợt tây Ai khai chê nạ miên tư Rư dân xả lanh cô nạ miên Ban đẹp ca chả mùi nạ miên tư Rư dân ban mai ơ thò dân chê nạ miên tư Rư dân cát mau dân miên tếp của sao Chê nạ đầy miên đông ở vầy mùi tư Bà cây tốt bà lạ bà cây chú riêng ấy tư Nó chê nạ miên bà thế Tại ở đây để ổ cha nó cử Cà miên hay chạy đăng tiết Mà nụ để ai khai chạy nạ miên hay khai chạy nạ prai tiết Nụ chìa mà nụ để ổ cha Hay khai chạy nạ prai bà cọp đôi cùng nợ thua Chạy chui đó xong cùng Tớp chìa mà nụ để dân cua cao xa xa Bờ con tại miên rô lùi mau chai cua xa khuôn anh Thu ơi cua xa rồi bọc khuôn anh nâng ổ cha Thu ơi cua xa rồi bọc khuôn anh nâng miên lùi chai tặng bao Rùa nâu lơ tử nôm xua Pua, rùa nơi khăn ông vì miên Miên bạp nâng mình toàn ổ cha thế Bởi miên hay miên ca chạy đăng tiết Miên hay miên ca tựa tua xoa bị sân công tiết Miên hay chạy rùm lê tựa đo sân công tiết Tớ bỏ xa
ហើយ
ອັດ ຍົນ ດັ່ງ ຖ້າ ອາ ມຽນ ນັ້ນ ວິ ຢ່າງ ແມ່ນ ມຸ ເວງ ຖ້າ ຕົ້ລ ແຕ່ ຄລູນ ຮຽນ ບານ ຄປູ ໃນ ສາລາ ເຕີບ ອາດ ຄ્લાຍ ຕະ ຈະ ນະ ມຽນ ກາ ປັດ ເລື່ອງ ມຽນ ນັ້ນ ຄື ເລື່ອງ ລູກ ດໍ ຕາ ລູກ ឲ្យ ບານ ຈ້າວ ຕາ ມຽນ ມັນ ຖ້າ ຍັງ ລູກ ອີ່ ເດ ລູກ ឲ្យ ບານ ຈ້າວ ຕາ ມຽນ ລູກ ເຈ ຈຽງ ກະ ບານ ឲ្យ ຕາ ຍັງ ລູກ ឲ្យ ບານ ຈ້າວ ລູກ ນຸມ ຄ્માຍ ກະ ບານ ເດ ເວົ້າ ຖ້າ ໃນ ຕູ້ ຕຽງ ປະເທດ ມີ ພ្សា ມານ ມີ 10,000 ພ្សា ພ្សា 1 ຍັງ ដាក់ ນຸມ 1 ກະຈ្រែង ພ្សា 1 ដាក់ ນຸມ 1 ກະຈ្រែង ພ្សា 1 ដាក់ ນຸມ 1 ກະຈ្រែង ໂຕ 10,000 ພ្សា ບາ ສັ້ນ ຊິ ມັກ ກະຈ្រែង ນັ້ນ ລູກ ຈະເນັ່ງ ຕາ 10 ດໍລາ ຈໍ ក្នុង 1 ថ្ងៃ ອັນຈັ່ງ 10,000 ກະຈ្រែង ຍັງ ຈະເນັ່ງ ບານ ປະມານ ມັນ 10,000 ດໍລາ ឲ្យតែយើងគិតការងារធំធំ ជួយកិច្ចការងារទូចទូច នឹង ក៏ដោយ ឲ្យតែយើងគិតធំ យើង បាន ចំណេញ ច្រើន តែ បើ យើង ទទួល កច្រែង នំ លក់ មក កច្រែង នឹង តែ មក កច្រែង នឹង លក់ មក ជីវិត មិន តាន់ ខ្លាច ជា អ្នក មាន ផង លក់ 3 ជីវិត មិន តាន់ ខ្លាច ជា អ្នក មាន ផង ហើយ ជា ផុស តាង ស្រាប់ នៅ លើ ពិភព លោក នេះ ដោយ ខ្ញុំ ស្លាប់ លើក ប្រវត្តិ របស់ Bill Gates ជា រឿយ រឿយ ឪពុក របស់ Bill Gates ជា មេធាវី ដ៏ ជោគ ជ័យ រក លុយ បាន រាប់ ម៉ឺន ដុល្លារ ក្នុង 1 ខែ ហើយ គាត់ ចង់ ឲ្យ កូន គាត់ ខ្លាច ជា មេធាវី ដែរ គាត់ ដេញ ឲ្យ Bill Gates នឹង ទៅ រៀន មេធាវី តែ Bill Gates ទៅ រៀន សាលា Harvard នឹង បាន មិន ដល់ 1 ឆ្នាំ ផង រៀនមិនកើត ក៏ សម្រេច ចិត្ត ឈប់ រៀន គាត់ មក រក ដៃ គូ របស់ គាត់ ចាប់ ដើម បង្កើត ក្រុម ហ៊ុន ចាប់ ដើម សរសេរ ប្រូក្រាម លក់ ឲ្យ គេ សរសេរ ប្រទេស ជីប លក់ ឲ្យ គេ ហើយ ក៏ គាត់ ខ្លាច ទៅ ជា អ្នក មាន ទៅ ហើយ យើង មើល អ្នក ដែល រៀន ចប់ នៅ សាលា Harvard អ្នក ខ្លះ ចាញ់ Bill Gates ផង ហើយ វា មិន មែន ជា ឧទាហរណ៍ តែ មួយ ទេ ណា វា មាន ឧទាហរណ៍ ជា ច្រើន ណាស់ Mark Zuckerberg ដែល ជា ស្ថាបនិក ក្រុម ហ៊ុន Facebook រាល់ ថ្ងៃ នេះ ក៏ ទៅ រៀន នៅ សាលា Harvard បាន ត្រឹម តែ ឆ្នាំ ទី 2 ហើយ ក៏ បាន បោះ បង់ សាលា ចោល ក៏ មក ចាប់ ដើម សរសេរ កូដ សរសេរ ប្រូក្រាម របស់ ខ្លួន សរសេរ កម្មវិធី របស់ ខ្លួន គឺ សរសេរ Facebook Facebook នឹង ដល់ ឥឡូវ នេះ ខ្លាច ទៅ ជា មហាសេដ្ឋីលេខ 4 លេខ 5 តិច ទៀត ខ្លាច ជា មហាសេដ្ឋី លេខ 1 លេខ 2 យើង មើល ចំនួន Facebook មួយថ្ងៃ ប្រមាណ 100 លាន មួយ ទៀត Steve Jobs ក៏ មិន បាន រៀន ចប់ នៅ មហាវិទ្យាល័យ ដែរ ដោយ សារ តែ ឪពុក ម្ដាយ ចិញ្ចឹម របស់ គាត់ គាត់ នឹង ក្រ អញ្ចឹង គាត់ ក៏ លះ បង់ ការ សិក្សា របស់ គាត់ ហើយ ក៏ ចាប់ ដើម សរសេរ ចាប់ ដើម ធ្វើ ច្នៃ ប្រឌិត បង្កើត Apple នោះ ហើយ ក៏ ខ្លាច ជា មហាសេដ្ឋី ជា ផុស តាង មួយ ទៀត យើង អាច មើល ទៅ លើ Lee Ka-shing រៀន បាន ថ្នាក់ ទី ប្រមាណ Lee Ka-shing រៀន បាន ថ្នាក់ ទី 4 ទី 5 នៅ ពេល ដែល ប្រទេស ចិន មាន សង្គ្រាម គាត់ ភៀស ខ្លួន ទៅ ហុង កុង ទៅ ហុង កុង ទៅ រៀន លក់ ដូរ ទៅ ធ្វើ ការ ងារ ឲ្យ គេ លក់ ដូរ ឲ្យ គេ យូរយូរ លក់ ដូរ ខ្លួន ឯង យូរយូរ បង្កើត រោង ចក្រ យូរយូរ ទិញ ដី យូរយូរ ធ្វើ អចលនៈ ទ្រព្យ យូរយូរ បង្កើត ក្រុម ហ៊ុន រាប់ សិប ក្រុម ហ៊ុន ហើយ ទី បំផុត ក្លាយ ជា មហាសេដ្ឋី ទី 1 ហុង កុង តើ Lee Ka-shing បាន ចូល សាលា រៀន ទេ ហើយ ដោយ សារ តែ Lee Ka-shing អត់ ចូល សាលា រៀន នឹង យើង ថា Lee Ka-shing ល្ងី ល្ងើ ឯង មែន ទេ ណា ខ្ញុំ បញ្ជាក់ ម្ដង ទៀត ថា មហាសេដ្ឋី ទាំង ឡាយ មិន មែន សុទ្ធ តែ ចេះ ដឹង ហើយ មហាសេដ្ឋី ទាំង ឡាយ ក៏ មិន មែន សុទ្ធ តែ ល្ងី ល្ងើ ដែរ ដែល យើង និយាយ ថា មនុស្ស ល្ងង់ បាន ធ្វើ ជា សេដ្ឋី អ្នក ចេះ ដឹង បែរ ទៅ ជា អ្នក ក្រ វិញ ខ្ញុំ ថា បើ អ្នក ចេះ ដឹង នោះ មាន គោល ដៅ របស់ គាត់ ជា អ្នក មាន ហើយ គាត់ ថា គាត់ ក្រ វា អត់ សម ទេ ប៉ុន្តែ ដែល គាត់ និយាយ ថា គាត់ ចេះ ដឹង ហើយ គាត់ បែរ ទៅ ជា ក្រ វិញ នឹង ការ ពិត គាត់ អត់ ចេះ ដឹង ទេ គាត់ អត់ ចេះ ដឹង ទេ ហើយ គាត់ ថា គាត់ ចេះ ដឹង មិន មែន ល្ងង់ ទេ ណា គឺ វង្វេង គឺ ច្រឡំ ថា ខ្លួន ចេះ ដឹង ច្រឡំ ថា ចូល មហា វិទ្យាល័យ ចេះ ដឹង កាល ខ្ញុំ នៅ វត្ត បទុម មាន បុរស ម្នាក់ គាត់ រៀន បាន បរិញ្ញា បត្រ ប្រាក់ ខែ គាត់ 300 ដុល្លារ ហើយ គាត់ សើច ចំអក ឲ្យ អា ក្មេង លក់ ខ្នើយ តាម វត្ត នោះ ក្មេង ជិះ កង់ ដើរ លក់ ខ្នើយ តាម វត្ត ចេញ ពី វត្ត 1 ទៅ វត្ត 1 ចេញ ពី វត្ត 1 ទៅ វត្ត 1 ហើយ គាត់ សើច ចំអក ឲ្យ ក្មេង នឹង រាល់ ថ្ងៃ គាត់ សើច ចំអក របៀប ទិះ ទៀន ថា ជា ក្មេង ម្នាក់ ដែល លក់ ខ្នើយ ប្រាក់ ចំណូល តិច តួច ក្រី ក្រ លហេម លហាម ដល់ ទៅ ថ្ងៃ 1 បាន ជួប គ្នា ឡើង លើ គាត់ សួរ នាំ ច្រឡាំង ច្រឡាំង បាន ភ្ញាក់ ខ្លួន ព្រឺត គាត់ រៀន ចប់ បរិញ្ញា បត្រ បាន ប្រាក់ ខែ 300 ដុល្លារ ដល់ ទៅ សួរ ក្មេង នឹង លក់ ខ្នើយ មួយ ថ្ងៃ ចំណេញ ប្រមាណ វា ថា វា លក់ ខ្នើយ ក្នុង 1 ថ្ងៃ វា លក់ បានពី 200,000 ទៅ 400,000 ហើយ ចំណេញ ពាក់ កដាល បើ លក់ បាន 200,000 ចំណេញ 100,000 បើ លក់ បាន 400,000 ចំណេញ បាន 200,000 ហើយ ឥឡូវ យើង គិត ថា 1 ថ្ងៃ ចំណេញ ទៅ 100,000 ចុះ 25 ដុល្លារ មួយ ថ្ងៃ 25 ដុល្លារ មួយ ខែ ប្រមាណ 750 ដុល្លារ ក្មេង ដែល លក់ ខ្នើយ បាន ចំណេញ 750 ដុល្លារ ក្នុង 1 ខែ ខណៈ ពេល ដែល អ្នក រៀន បញ្ញា បត្រ បាន ប្រាក់ ខែ 300 ដុល្លារ ក្នុង 1 ខែ ស្មើ នឹង 1 ថ្ងៃ 10 ដុល្លារ នឹង ចាប់ ដើម កតិ កតើ កើត កតោម ថា ខ្លួន ឯង នឹង អស្ចារ្យ ថា ខ្លួន ឯង នឹង ក្រាន់ បើ យល់ ខុស អញ្ចឹង ណា យល់ ខុស នៅ ពេល ដែល យើង យល់ ខុស ហើយ យើង ភ្ញាក់ សតិ ភ្ញាក់ ស្មារតី មក វិញ យើង ចាប់ ដើម រិះ រោក មធ្យោបាយ ដើម្បី ឲ្យ ខ្លួន យើង ខ្លាច ជា មាន វា មិន ស្អី ទេ ប៉ិន បើ យើង យល់ ខុស ហើយ មាន នេះ នៅ តែ មាន នេះ ដាច់ ក្បាល ចោល ដូច ក្បី ខ្វាក់ ហ្នឹង គឺ នៅ តែ ក្រ ហ្នឹង មាន មនុស្ស ជា ច្រើន ណាស់ ដែល ត្រូវ បាន រៀន ចប់ សាលា មហា វិទ្យាល័យ ពង ខ្ពស់ ចេញ មក វិញ ជីវភាព នៅ តែ លំបាក លំបិន និយាយ បែប នេះ មិន មែន មាន ន័យ ថា បង ប្អូន ទៅ រៀន នៅ មហា វិទ្យាល័យ អន់ ទេ ប៉ុន្តែ បើ សិន ជា បង ប្អូន រៀន ខុស ពី គោល ដៅ នៃ ជីវិត របស់ បង ប្អូន ហើយ បង ប្អូន ទៅ វង្វេង ថា ខ្លួន ឯង ចេះ អស្ចារ្យ ប្រសើរ ពង ពោះ ជាង អ្នក ដែល អត់ បាន ចូល សាលា ហ្នឹង អា ហ្នឹង បង ប្អូន ច្បាស់ ជា អន់ ហើយ សាលា រៀន ណា គ្រាន់ តែ ជា កន្លែង សាប ទេ ណា មិន មែន ជា កន្លែង លូត លាស់ ទេ សាលា រៀន ជា កន្លែង សាប ព្រោះ យើង ទៅ សាលា រៀន ហ្នឹង ដូច សំណាប ចឹង បើ យើង យក តែ ចំណេះ ដឹង ពី សាលា មក ដាក់ ក្នុង ខ្លួន យើង វា ដូច សំណាប ចឹង វា អត់ បាន ផល អី ទេ ព្រោះ វា ចង្អៀត ណែន តាន់ តាប ប៉ុន្តែ យើង បាន មូល ឋាន គ្រឹះ ពី សាលា ហើយ យើង ចេញ មក យើង ត្រូវ រៀន បន្ត ទៀត ដើម្បី យើង លូត លាស់ ហើយ តើ តែ យើង រៀន ជា បន្ត បន្ត
ន្តទៅយើងលូតលាស់បើយើងអត់រៀនយើងអត់លូតលាស់ទេបើយើងអត់រៀនគឺយើងអត់លូតលាស់ទេអញ្ចឹងបងប្អូនចូលសាលាក៏ដោយបើសិនជាបងប្អូនចូលហើយចេញមកវិញនៅតែបន្តការអភិវឌ្ឍចំណេះដឹងសមត្ថភាពរបស់ខ្លួនទៅតាមគោលដៅនៃជីវិតរបស់ខ្លួនហើយចាប់ផ្ដើមធ្វើការងារឲ្យគេដោយមានគោលដៅនៃជីវិតច្បាស់លាស់ហើយបញ្ចប់តាមពេលវេលាកំណត់ចាប់ផ្ដើមអាជីវកម្មខ្លួនឯងអានឹងបងប្អូនខ្លាចជាអ្នកមានរឿងចេះមិនចេះខ្ញុំអត់និយាយទេធ្វើជាអ្នកចេះម្នាក់ចេះមិនចេះខ្ញុំអត់និយាយទេពីព្រោះថាដើម្បីខ្លាចជាអ្នកមានមិនចាំបាច់តលតែចេះដឹងសពបែបសពយ៉ាងទេមានអ្នកខ្លះឃើញខ្ញុំដើរបង្រៀនអញ្ចឹងគេថាបើអុកញ៉ាបង្រៀនចូលរៀនណាស្មានតែអុកញ៉ានឹងចេះអុកញ៉ាខ្លះខ្ញុំទទួលស្គាល់ថាចេះអុកញ៉ាភាគច្រើនគឺអត់ចេះទេហើយបើអុកញ៉ានឹងចេះគេចេះតែមុខងាររបស់គេហ្នឹងគេចេះធ្វើទូរទស្សន៍គេចេះរស៊ីរបៀបអេឡិចត្រូនិកគេចេះរបៀបផ្សេងរបស់គេហ្នឹងឲ្យគេមកមិននិយាយអំពីកិច្ចការងារចំនួនជាទូទៅស្មានតែគេនិយាយចេញហើយបើយើងយល់ថាអូតលតែអ្នកអុកញ៉ានឹងមកបរៀនបានយើងរៀនអាហ្នឹងយើងកំពុងតែវង្វេងទៀតណាយើងកំពុងតែវង្វេងប្រកបទៅដោយការបិទគំនិតបើសិនជាថ្នាក់ដឹកនាំប្រទេសបើសិនជានាយករដ្ឋមន្ត្រីឬប្រធានាធិបតីគិតដូចយើងគិតនោះណាគិតថាអេតលតែអ្នកនោះបានធ្វើនាយករដ្ឋមន្ត្រីបានតរៀនអញ្ចឹងនាយករដ្ឋមន្ត្រីអត់មានអីរៀនទេប្រធានាធិបតីអត់មានអីរៀនទេមិននឹងតរៀនជាមួយអ្នកណាមិននឹងតរៀនជាមួយអ្នកណាពីព្រោះថាបើអ្នកដែលបង្រៀនគាត់ឲ្យធ្វើជាប្រធានាធិបតីនឹងចេះខ្លួនឯងនឹងឡើងធ្វើជាប្រធានាធិបតីបាត់ទៅហើយមានអុកញ៉ាខ្លះរស់ស៊ីប្រេងជីដូនជីតារបស់គាត់នៅព្រំដែនឪម៉ែគាត់ដឹកប្រេងពីព្រំដែនមកលក់គាត់រស់ស៊ីប្រេងគាត់ចេះតែប្រេងហ្នឹងឲ្យមកបរៀនពីវិធីធ្វើចំនួនចេះស្អីនិយាយបែបហ្នឹងមិនមែនមានឯងបង្អាប់អុកញ៉ាទេណាមានអុកញ៉ាដែលគេចេះមានអុកញ៉ាដែលគាត់ចេះដឹងពិតប្រាកដគាត់ទៅរៀនឧទាហរណ៍ថាគាត់រៀនខាងកសិកម្មអញ្ចឹងគាត់ទៅរៀនពិតប្រាកដរបស់គាត់ណាគាត់រៀនហើយគាត់បង្រៀនគាត់ធ្វើបានលទ្ធផលទៀតមានប៉ុន្តែកុំឲ្យយើងយល់ខុសថាអ្នកដែលខ្លាចជាអុកញ៉ាហ្នឹងទីមួយគឺមនុស្សនឹងល្ងង់កុំឲ្យយល់ថាអញ្ចឹងអ្នកដែលខ្លាចជាអុកណាគេអាចល្ងង់រឿងផ្សេងប៉ុន្តែគេចេះរឿងឯគេរស៊ីហ្នឹងទី2កុំឲ្យយើងវង្វេងទៀតថាខ្លាចជាអុកញ៉ាហ្នឹងគឺឲ្យតែខ្លាចជាអុកញ៉ាគឺអ្នកចេះពីពោះអុកញ៉ាខ្លះអត់ចេះជាទូទៅទេចេះតែអ្វីដែលគាត់រស៊ីហ្នឹងណាអញ្ចឹងយើងបើកគំនិតកន្លែងហ្នឹងឲ្យនៅជាកណ្ដាលអុកញ៉ាខ្លះអាចល្ងង់អុកញ៉ាខ្លះអាចចេះសេដ្ឋីខ្លះអាចល្ងង់សេដ្ឋីខ្លះអាចចេះដើម្បីខ្លាចជាសេដ្ឋីគឺគាត់ចេះនៅអ្វីដែលគាត់រស៊ីហ្នឹងអញ្ចឹងយើងកុំយល់ថាឲ្យតែសេដ្ឋីគឺល្ងង់យើងយល់ថាឲ្យតែសេដ្ឋីគឺល្ងង់ក៏យើងយល់ខុសយើងយល់ថាឲ្យតែសេដ្ឋីគឺចេះក៏យើងយល់ខុសយើងអាចនិយាយថាឲ្យតែសេដ្ឋីគឺគាត់អាចចេះរកលុយចេះទុកដាក់លុយចេះគ្រប់គ្រងលុយចេះប្រើប្រាស់លុយនឹងយើងនិយាយអំពីសេដ្ឋីគង់វងណាយើងអត់និយាយអំពីសេដ្ឋីដែលឡើងខ្លាចជាសេដ្ឋីហើយក៏ធ្លាក់មកជាអ្នកក្រវិញយើងអត់និយាយទេយើងនិយាយថាសេដ្ឋីដែលគង់វងសេដ្ឋីដែលស្ថិតស្ថេរគាត់អាចនឹងមិនបានរៀននៅសាលាក៏ពិតមែនប៉ុន្តែមិនមែនគាត់អត់រៀនក្នុងអាជីវកម្មរបស់គាត់ណាពេលព្រោះនៅក្នុងសាលាពេលខ្លះវាអត់មានអាជីវកម្មដែលគាត់ចង់ចេះនឹងទេឥឡូវមកថាគាត់ជាសេដ្ឋីដីធ្លីជាដើមនៅសាលាមានបរិញ្ញាបត្រដីធ្លីស្អីសាលាណាដែលបង្រៀនដីធ្លីនោះដូច Mark Zuckerberg អីសាលាណាដែលបង្រៀនឲ្យធ្វើ Facebook នោះសាលាណាដែលបង្រៀន Mark Zuckerberg ឲ្យធ្វើ Facebook នោះចំពោះអ្នកដែលដឹងក្តីអ្នកដែលដឹងក្តីដែលសម្ដៅថាអ្នកចេះបងប្អូនឃើញគេមានសញ្ញាបត្របណ្ឌិតឬអនុបណ្ឌិតកុំគិតថាគេជាអ្នកចេះហើយក៏កុំគិតថាគេជាអ្នកល្ងង់ដែរបើយើងយល់ថាគេជាអ្នកចេះក៏យើងខុសបើយើងយល់ថាគេជាអ្នកល្ងង់ក៏យើងខុសជាការពិតគេអាចចេះអ្វីមួយដែលគេរៀនជាពិសេសមុខវិជ្ជារបស់គេហ្នឹងតែបើយើងនិយាយថាគេជាអ្នកប្រាជ្ញគេជាអ្នកដឹងសពគេជាបណ្ឌិតគេជាអ្នកយល់ដឹងពីជីវិតអាហ្នឹងយើងយល់ខុសប្រកបដោយសេចក្តីមេនះយើងយល់ខុសប្រកបដោយសេចក្តីមេនះប្រកបដោយសេចក្តីមេនះវាទៅខ្លាយទៅជាវង្វេងហើយបងប្អូនដែលបានចូលរៀនសាលាក្តីឬមិនបានចូលរៀនសាលាក្តីក៏កុំគិតថាគាត់ថាខ្លួនឯងបានចូលរៀននៅសាលាកុំគិតថាអញអ្នកចេះហើយអ្នកដែលមិនបានចូលរៀននៅសាលាកុំគិតថាអញអ្នកល្ងង់សាលាឬមិនសាលាអត់សំខាន់សំខាន់រៀនការរៀនមិនប្រកាសថារៀននៅសាលាការរៀនគឺរៀននៅក្នុងជីវិតរបស់ខ្លួននៅក្នុងកិច្ចការងាររបស់ខ្លួននៅក្នុងអាជីវកម្មដែលខ្លួនកំពុងតែធ្វើនឹងខ្ញុំបកស្រាយប៉ុណ្ណឹងសម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចចុះសិននៅក្នុងខមមិនបាននៅសំណួរជាក់លាក់របស់លោកអ្នកយើងខ្ញុំនឹងជ្រើសរើសយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ